ខ្ញុំលោកសូមជម្រាបអរគុណដល់អ្នកទាំងអស់គ្នា
ៃកម្មមានទោះបីខ្ញុំអត់មានមិនអាយទៅកម្មបាច់បាច់គាត់តាមក្នុងលើបាននេះខ្ញុំមានយន្តការទាំងប្រតិតាមផ្នែកខាងកូនប្រុសស្រីផ្នែកខាងកូនស្រីស្អីទៅដែរក៏មេតាយើងមកធ្វើទីនេះដោយយើងទទួលស្គាល់កូនប្រុសកូនស្រីចាប់ពីថ្ងៃនេះទៅគឺថាខ្ញុំគូដណ្ដឹងនេះហើយហើយសូមអរលោកខែថៅនៅបាយធ្វើរបស់ធ្វើផ្នែកធ្វើគិតជាតកតាធ្វើតែស្ដាយហើយអរធ្វើអរជ័យនៅប្រុសកូនស្រីដែលជាគូដណ្ដឹងនៅទីនេះដោយជាឯកឧត្តមលោកជាអរលោកលោកស្រីលោកជាលោកតាមេបានទុនទាំងអស់ទោះតែក្តីសុខចម្រុងចម្រើនអាយុយឺនយូរអស់រយលេខតាមហេហេមានរៀបមានជ័យគឺចាប់តាំងពីថ្ងៃនេះតរៀងទៅអស់